សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹង Channel Itogame អូខេចុះនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹង Event 515 A Part T ឲ្យច្បាស់ជាក់លាក់តែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់គ្នាយើងនឹងគាត់ចង់ដឹងថ្ងៃខែចេញជាមួយនឹង Event មួយហ្នឹងអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការទស្សនាវីដេអូខ្ញុំតាំងពីដើមមកដល់ចប់ទៅគ្នាយើងនឹងដឹងប៉ាត់ប្រកាសតែម្ដងថា Event ហ្នឹងគឺវាចេញនៅថ្ងៃណាឲ្យច្បាស់អីចឹងណាអ្នកទាំងអស់គ្នាដោយសារតែមាន Channel បរទេសក៏បានធ្វើការចែករំលែកដែរតាក់ទងជាមួយនឹង Event 515 A Part T ហ្នឹងច្រើនមែនតើអ្នកទាំងអស់គ្នាដែលធ្វើឲ្យគ្នាយើងគាត់យល់ច្រឡំថា Event ហ្នឹងគឺវានឹងចេញនៅក្នុងពេលឆាប់ៗនេះតែម្ដងហើយមានការ Exchange ជាមួយនឹង Skin ល្អៗដូចជា Skin Chu Dragon Boy ឬក៏ Skin អីផ្សេងៗទៀតដែលមានការ Fake នៅលើរូបភាពហ្នឹងហើយគេយកមកផុសនៅក្នុងវីដេអូអីចឹងណាអ្នកទាំងអស់គ្នាតាមពិតទៅ event ហ្នឹងគឺវាមានការ exchange មែនណាទាំងអស់គ្នាក៏ប៉ុន្តែគឺ Mobile Legends មិនទាន់បានធ្វើការបញ្ជាក់យើងថាក្នុងការ exchange ហ្នឹងគឺយើងប្រើប្រាស់កាត515ហ្នឹង exchange បាននៅរង្វាន់អ្វីទេណាទាំងអស់គ្នាគឺគេអត់បានដាក់បញ្ជាក់យើងទេនៅចំណុចលេខ4ណាទាំងអស់គ្នាឃើញនេះគឺយើងអាចប្រើកាត515របស់យើងដែលសន្សំបានហ្នឹងទៅ exchange ជាមួយនឹងរង្វាន់ផ្សេងៗនៅក្នុង event 515 A Party ក្នុងឆ្នាំ2021អញ្ចឹងគេអត់ទាន់បានបញ្ជាក់យើងថា event ហ្នឹងយើង exchange ទៅទទួលបានអីគេគឺទទួលបាន skin ឬក៏ battle mode អីគឺគេអត់ទាន់បានបញ្ជាក់យើងឯអ្នកទាំងអស់គ្នាអញ្ចឹងយើងមានតែធ្វើការរងចាំសម្រាប់ព័ត៌មានដែលអ្នកទាំងអស់គ្នាលេចឮពីខាងក្រៅហ្នឹងក៏មកទុកចិត្ត 100% ពេកហ្នឹងហើយគឺយើងជឿខ្លាំងអត់ខ្លះទៅពេលដែលយើងជឿខ្លាំងពេកក៏វាអត់កើតដែរដោយសារតែ event ហ្នឹងគឺវាអត់ទាន់ចេញទេនេះវាដោយសារតែ event ហ្នឹងគឺវាអត់ទាន់ចេញទេអ្នកទាំងអស់គ្នាសម្រាប់ event នឹងចេញច្បាស់ហ្នឹងគឺវានៅខែ5ថ្ងៃទី15អ្នកទាំងអស់គ្នាអញ្ចឹងវានៅសល់រយៈពេល2ខែទៀតយូរខ្លាំងដែរគឺប្រហែលជា60ថ្ងៃទៀតព្រោះឥឡូវតាំងថ្ងៃទី16ទេវានៅបាំងខែ4មួយខែទៀតហើយខែ5ហ្នឹងគឺនៅថ្ងៃទី15ទៀតអញ្ចឹងវាអាចចូល60ថ្ងៃទៀតហើយអ្នកទាំងអស់គ្នាអាចមកមើលច្បាស់បាននៅកន្លែងដែលខ្ញុំចោលម៉ៅនេះអ្នកទាំងអស់គ្នាមើលកន្លែងម៉ៅខ្ញុំចោលហ្នឹងមកហើយយើងចូលមកកន្លែងរូបតំណាង515 E Party យើងចូលមកកន្លែងហ្នឹងមកនឹងឃើញថ្ងៃខែចេញជាមួយនឹង event មួយហ្នឹងច្បាស់ប៉ិតប្រកាសតែម្ដងគឺគេដាក់នេះសម្រាប់ event ហ្នឹងគឺវានឹងចេញនៅខែ5ថ្ងៃទី15ហ្នឹងច្បាស់ 100% តែម្ដងអ្នកទាំងអស់គ្នាគឺវានឹងប្រព្រឹត្តទៅរៀងរាល់ឆ្នាំឲ្យតែខែ5ថ្ងៃទី15គឺ event ហ្នឹងនឹងចាប់ផ្ដើមហើយកាលពី2020គឺ event ហ្នឹងបានចេញមកម្ដងរួចហើយហើយក៏បានចប់ទៅវិញដល់ពេលឥឡូវឆ្នាំ2021គឺ event ហ្នឹងវាចាត់មកដល់ទៀតហើយគឺនៅសល់រយៈពេលប្រហែលជា2ខែទៀតសម្រាប់ event ហ្នឹងគឺក្នុងមួយឆ្នាំគេប្រារព្ធធ្វើវាម្ដងអញ្ចឹងគ្នាយើងក៏ភ្លេចធ្វើការរងចាំ event ហ្នឹងជាមួយខ្ញុំទាំងអស់គ្នាគឺនៅក្នុងខែ5ថ្ងៃទី15គឺ event ហ្នឹងវានឹងចេញមកហើយអ្នកទាំងអស់គ្នាតែយើងមិនទាន់ប្រកាសថានៅពេលដែល event ហ្នឹងចេញមកគឺយើងទទួលបានអ្វីនោះទេគឺដូចខ្ញុំនិយាយប្រាប់អ្នកទាំងអស់គ្នាពីខាងដើមវីដេអូអញ្ចឹងគឺយើងកុំទុកចិត្តពី channel បរទេសខ្លាំងពេកគាត់បានធ្វើការចែករំលែកយើងជាមួយនឹងការ exchange skin អីផ្សេងផ្សេងទៀតដែលជា skin ល្អល្អអីចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងយើងកុំទុកចិត្តខ្លាំងពេកអីនៅពេលដែល event នឹងចាញ់មកនៅក្នុងខែ5ហើយថ្ងៃទី15ហ្នឹងគឺយើងនឹងទទួលបាន recall មួយតែ recall ហ្នឹងគឺជា recall កំណត់ថ្ងៃទេគឺយើងអាចទទួលបាន recall ហ្នឹងលេងបានចំនួន1ថ្ងៃហើយយើងធ្វើការខ្វែងទៅវិញទៅសម្រាប់កាត515ខ្ញុំហ្នឹងគឺខ្ញុំមានចំនួន9កាតចុះគ្នាយើងគាត់មានប្រមាណដែរអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការខមមិនប្រាប់ខ្ញុំផងនេះគឺ515គឺខ្ញុំមាន9កាតដែលកាតហ្នឹងយើងតម្រូវសន្សំវាឲ្យបានច្រើនទៅដើម្បីទុកយកទៅបដូររង្វាន់ចាញ់ពី event 515 E Party ក្នុងឆ្នាំ2021អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះដែរគឺខ្ញុំសង្ឃឹមថាគ្នាយើងនឹងយល់ថា event ហ្នឹងវាมันតាន់ចាញ់ក្នុងពេលឥឡូវនេះទេគឺវានឹងចាញ់នៅក្នុងរយៈពេល2ខែខាងមុខទៀតអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការរងចាំវាទៅហើយកុំជឿទៅលើ Channel បរទេសដែលគាត់បានធ្វើការសៀចៃរំលែកអ្នកទាំងអស់គ្នាជាមួយនឹងរូបភាព exchange skin អីផ្សេងផ្សេងអញ្ចឹងអ្នកទាំងអស់គ្នាកុំជឿអីគឺខ្ញុំសុំនិយាយបែបហ្នឹងតែម្ដងហើយបើអ្នកទាំងអស់គ្នាជឿក៏ជឿទៅហ្នឹងហើយគឺតាមចិត្តអ្នកទាំងអស់គ្នាទេតែថ្ងៃខែពិតប្រកបហ្នឹងគឺវាចាញ់នៅខែ5ថ្ងៃទី15តែសម្រាប់ event ហ្នឹងកាលពីឆ្នាំមុនខ្ញុំចាំបានថាដូចជាមានការ free ជាមួយនឹង hero អ្នកទាំងអស់គ្នាដូចជា hero Luigi ហ្នឹងហើយអញ្ចឹង
ខ្ញុំដូចជាចាំមិនសូវច្បាស់ទេអ្នកទាំងអស់គ្នាតែ Hero Luigi ហ្នឹងខ្ញុំគិតថាដូចជាគេ free នៅក្នុង event ហ្នឹងកាលពីឆ្នាំមុនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការរងចាំ event ហ្នឹងទៅអ្វីដែលយើងត្រូវធ្វើគឺមានតែរងចាំនឹងឯងអ្នកទាំងអស់គ្នាបើយើងចង់ប្រខំឲ្យ Moon Thorn ចាញ់ឥឡូវគឺគេក៏អត់ធ្វើការដែរដោយសារតែ event ហ្នឹងគេប្រារព្ធដោយថាគេគម្រប់ខួបរបស់ Game Mobile Legends អញ្ចឹងណាអ្នកទាំងអស់គ្នា515 EPT ហ្នឹងអញ្ចឹងវាចាញ់រៀងរាល់ឆ្នាំអូខេហើយវីដេអូមួយនេះផងដែរគឺខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំគ្រាន់តែចង់មកចែករំលែកឲ្យអ្នកទាំងអស់គ្នាបានដឹងពី event ហ្នឹងកាន់តែច្បាស់ហ្នឹងហើយអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជុំតទៀតបាយបាយ